សេចក្តីថ្លែងការណ៍អង្គការផ្នែកអភិវឌ្ឍបានដឹកនាំសមាជិកចំនួន73នាក់ដើម្បីចុះសង្កេតការណ៍ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013នៅតាមបណ្ដាខេត្តក្រុងចំនួន6ហើយបានពិនិត្យឃើញថា ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5នេះបានប្រព្រឹត្តទៅដោយសេរីយុត្តិធម៌ត្រឹមត្រូវនិងតម្លាភាពមានភាពរលូនប្រសើរជាងការបោះឆ្នោតមុនៗគ្រប់គណៈបកនយោបាយមានការគោរពច្បាប់បទបញ្ជានីតិវិធីនិងក្រមសីលធម៌នៃការបោះឆ្នោតបានល្អហើយបានប្រព្រឹត្តទៅដោយបរិយាកាសសេរីកក់ក្តៅនិងមានជំនឿជឿជាក់ដើម្បីជ្រើសរើសបានមេដឹកនាំដែលមានសមត្ថភាពដើម្បីឈានទៅរកការអភិវឌ្ឍប្រទេស ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5នេះធ្វើឲ្យមជ្ឈដ្ឋានជាតិអន្តរជាតិមានការផ្ដោតអារម្មណ៍យកចិត្តទុកដាក់តាមដានហើយបានវិដំឡៃថាជាជោគជ័យមួយក្នុងការអភិវឌ្ឍប្រជាធិបតេយ្យកាន់តែចាស់ទុំនៅក្នុងប្រទេសកម្ពុជាអង្គការខ្មែរអភិវឌ្ឍសូមចូលរួមធ្វើសេចក្តីប្រកាសទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតដែលរៀបចំឡើងដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថា ជាការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវយុត្តិធម៌មានលក្ខណៈប្រសើរជាងអាណត្តមុនៗអង្គការខ្មែរអភិវឌ្ឍសូមធ្វើការអំពាវនាវនិងសំណូមពរដោយទទូចរាល់គ្រប់គណបកនយោបាយដែលទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋឲ្យទទួលយកលទ្ធផលនៃការបោះឆ្នោតនេះរាល់បញ្ហាដែលកើតមានត្រូវខិតខំដោះស្រាយដោយដំកល់ផលប្រយោជន៍ជាធំ តាមរយៈយន្តការយុតិធម៌ដែលមានជាធរមានដើម្បីឈានទៅបង្កើតស្ថាប័នកម្ពុជានានារបស់ជាតិស្របតាមរដ្ឋធម្មនុញ្ញដើម្បីគ្រប់គ្រងសង្គមជាតិក្នុងសុខសន្តិភាពដែលកំពុងកើតមាននិងអភិវឌ្ឍប្រទេសជាតិសម្បូររុងរឿងរាជធានីភ្នំពេញថ្ងៃទី31ខែកក្កដាឆ្នាំ2013ហត្ថលេខានិងត្រានាយកប្រតិបត្តិនៃអង្គការខ្មែរអភិវឌ្ឍ